ចាំកងលឺមួយម្ដងឃើញខ្ញុំ90ឡើយទេនេះប្រាំងអាចកប់ឯណាមករួមឯណាអូសម័យអន្តាThank you.
មិននិយាយគេm
ยืนดูกูไม่ยำดิเมื่อกูไม่ยำดิเมื่อการเงินลอยยังไงนายยอมดำดำไอ้ไอ้สอบครบอ่ะผมสัวยอมดีขึ้นนี่ให
ពីថតឯងទៅរុំហ្នឹងចោលសម្រាប់ក្នុងទឹកThank you.
្លាននេះមិនមកហើយហើយពិធីជាបន្តទៅទៀតនេះពិធីមានឈ្មោះដើម្បីសរសេរសុស្ដីនិងសម្រាប់ក្រុមបានដូចជាក្រសួងទស្សនានិងសម្បត្តិសម្រាប់បីសម្រាប់ជាទីទៅនេះបាទនៅនោះដើម្បីយកគាត់មកទេ
តើបងនិយាយមានប្រុសស្រីនៅទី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 ឆានໃສដល់ដូចគ្នាតើតាមពីលោកមានអង្គស្រីណាមានតែនកលេងលេងមានតែនសន្តានយុយបមានបានកម្មការនៃគុំវិជ្ជាប្រជុំក្នុងអង្គបង្ជ័យធម្មជាតិកបធម្មពុរបាច់ខ្មោចចាក់ដំណែនេះធ្វើមកត្រូវរក្សាគ្នាបន្តរហូតដល់កូនមួយនោះមួយឆ្នាំដល់តែកូន5នោះមកខែណាទៅគេទៅធ្វើស្រែនឹងគ្នាប្រមូលផលកូនចំការណានេះវិញសុំគេចងដៃyou
ាំទៅចៅស្រីហ្នឹងប្រទាំងអាចោចាំយកជើងនេះទៅចោលណាអេមកបងមកវិញThank you.